ឃើញអូនកាយដីបងកាយដីអើមើលនឹងអត់គ្នាមកកំតុំនោះអីមកអរគុណពីនឹងដែលទីស្រីស្រងអើយប្របងបានពេញចិត្តថតអីនោះអត់ខ្វល់ទេថតថតទៅទូនហើយណៃធ្វើអីអញ្ចឹងមិនហើយកូនឡងក៏មកយឺតតែចាំមួយឡងអត់បានក្រណាប់មកពីស្នេហ៍ស្នេហ៍យើងទីអូរឿងរ៉ាវអត់រំមិនបានចាំតាមក្មោះចាំទៅអូជិលហេបាំងអីគេជិះថ្មីបាំងអីគេបងបាំងអីមិនកុយចេះនេះមកដល់ទៅទៅស្រងអូនប្រមងបានពេញចិត្តនេះទាំងអស់អត់ខ្វល់ទេស្មានគ្រប់ហើយដល់ដល់អានេះមកទូនមែនពេលនេះតើពីបងត្រាំហើយត្រាំតែកូនឡងក៏បងមិនចាំចាំមួយឡងស្មាយខ្ញុំទីពីណាយអស់ព័មមិនឡាក់ចាំតាមថ្មីអីវិញកាយដៃហ្មងលឿនអត់ជឿទេជឿនេះយកដល់នេះថ្មីរីត្រីសង្ស័យគុំនោះវាអាចអត់ប្រគុណ